នារីជឿនលឿនខ្ចីម៉ូតូម៉ត់ភាក់ក៏ហក់ថាយកទៅហូបមីហិលតែលួចយកទៅដឹកប្រុសស្នេហ៍ដើរលេងធ្វើមិនដឹងជាចុងក្រោយត្រូវប្រុសស្នេហ៍ធ្វើស៊ីបងប្អូនជាទីគោរពរាប់អានយើងងាកមកមើលនារីជឿនលឿនសម័យនេះពិតជាបងក្អោនឲ្យមានការចាប់អារម្មណ៍មែនទែនបាត់ពីភ្នែកពីចំហឲពុកម្តាយទៅសង្ឃឹមថាកូននឹងគឺបានចូលសាលាប៉ុន្តែជាចុងក្រោយបែរជាធ្វើរឿងមួយនេះទៅវិញដែលធ្វើទាំងហួចចិត្ត ជាចុងក្រោយម៉ូតូដែលជិះគេត្រូវបានប្រុសស្នែធ្វើស៊ីយ៉ាងលយតែម្ដងនោះដូច្នោះកុំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe នឹង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតពពាន់ជាមួយនឹងសម័យនារីជឿនលឿនអីឡានេះម៉ូតអីក៏មានដែរមួយរយៈចុងក្រោយនេះករណីអ្នកស្គាល់គ្នាធ្វើស៊ីគ្នាទៅវិញទៅមកដោយជាមិត្តភក្តិធ្វើស៊ីមិត្តភក្តិ នៅក្នុងនោះគឺកំពុងតែលើបីការលាងជាយយយជាពិសេសនៅក្នុងចំណោមមិត្តជួបវេកថ្មីថ្មីនេះទូបីជាយ៉ាងណាស្រ្តីម្នាក់ដែលត្រូវបានបាត់ភ័ក្រស្រីឈ្មោះស៊ីជាមួយនឹងការឈោបបោកស៊ីដាច់អុសម៉ូតូមួយគ្រឿងហេតុការណ៍នេះបានកើតឡើងនៅក្នុងសង្កាត់ចំចៅទី២ខណ្ឌពោធិសែនជ័យនៃរាជធានីភ្នំពេញស្រីស្អាតដែលរងគ្រោះដែលត្រូវបានបាត់ភ័ក្រធ្វើស៊ីម៉ូតូដែលមានឈ្មោះថាខាវរាត់ហាវចន្ទថា អាយុ26ឆ្នាំជាអ្នកខេតក្រចេះនឹងធ្វើការនៅហាងមួយកន្លែងនៅបច្ចុប្បន្នស្្នាក់នៅផ្ទះជួលក្បែរផ្សារសន្តិសុខបាសន្តិភាព2នៅក្នុងភូមិដំណាក់ត្រយឹងបានរៀបរាប់ប្រាប់ឲ្យដឹងថារូបនាងបានស្កល់ស្រីស្អាតឆោបបោកនេះនៅក្នុងនាមជាអ្នកធ្វើការជាមួយនឹងគ្នាអរិយៈពេលប្រហែលកន្លះឆ្នាំទៅហើយនៅយប់ថ្ងៃកើតហេតុវីលៀមមកប្រមាណជាជាង ២ឈានចូលនៅក្នុងថ្ងៃទី26ខែតុលានៅពេលកន្លងទៅស្រីស្អាតឈ្មោះមិត្តភ័ក្ដិនោះដែលមានឈ្មោះថាស្រីដាគឺជាអ្នកស្រុកកំពង់ត្រាចនៃខេត្តកំពតបានជិះម៉ូតូរបស់នាងគឺម៉ាក Lede 019ស្លាកលេខកំពង់ស្ពឺ P1 P1 នឹង6240ទៅទិញមីហិលហើយក៏បាត់ស្រមោលឆឹងតែម្ដងស្រីស្រស់ឈ្មោះរត្ននេះបានបន្តថា ដល់ចាំបាត់ចាំបាត់អត់ឃើញត្រឡប់មកវិញចូលចិត្ត2ម៉ោងមានការសង្ស័យថានាងបានសុំមេទៅកន្លែងធ្វើការតាមបៃតាមរោគនាងនៅពេលដែលដល់បន្ទប់មកចាប់តែជួលបានប្រាប់ថាស្រីដាបានជិះម៉ូតូចាក់ចេញជាមួយនឹងមិត្តប្រុសរបស់ខ្លួនប្រហែលជាសង្សារឈ្មោះទៅខាងទួលពងរផ្លូវ30ម៉ែត្រស្រីរត់ក៏បានផ្ដាំទៅស្រីដាប្រញាប់យកម៉ូតូមកឲ្យនាងវិញ ឲ្យបានឆាប់ដោយទុកពេលឲ្យត្រឹមបីថ្ងៃបានមិនឃើញមកវិញនោះទេនឹងเตรียมខ្លួនដេកព្រៃសរអាហារទៅព្រោះថាពេលនោះនាងបានដាក់ពាក្យបណ្ដឹងនៅប៉ុស្តិ៍ចំចៅទី2រួចរាល់ហើយបន្ថែមពីលើនេះស្រីរាត់នាងក៏សូមស្នើទៅកាន់បងប្អូនបានឃើញផ្ទៃស្អាតរូបនេះក៏ប៉ុន្តែសង្ឃឹមលះខ្លួននៅកន្លែងណាសូមជួយតំណាក់តំណងមកកាន់លេខទូរស័ព្ទដល់នាងគឺ097607 កោស8932នាងនឹងមានសុគន្ធជូនតាមតែម្ដងដូច្នេះព័ត៌មាននេះមានប្រណងដើម្បីទៅទួបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like